ក្លាយជាមនុស្សដែលស្រស់ស្អាតបំផុតនៅលើលោករឿងតែមួយគត់ដែលត្រូវធ្វើគឺត្រូវជឿជាក់លើខ្លួនឯងហើយនិយាយល្អៗជាមួយខ្លួនឯងថាខ្ញុំស្អាតខ្ញុំតែងទទួលបានការការពារខ្ញុំមានអារម្មណ៍ថាខ្ញុំស្អាតណាស់ខ្ញុំមានសុវត្ថិភាពក្នុងការបង្ហាញភាពស្រស់ស្អាតរបស់ខ្ញុំគ្រប់ទីកន្លែងដែលខ្ញុំបានទៅខ្ញុំពិតជាស្រស់ស្អាតចែងចាំងពីខាងក្នុងស្បែកដងខ្លួនរបស់ខ្ញុំទន់ម៉ត់រលោងភ្លឺចែងចាំងស្បែកមុខរបស់ខ្ញុំទន់ភ្លឺម៉ត់រលោងល្អឥតខ្ចោះរោមភ្នែកនិងរោមចិញ្ចើមរបស់ខ្ញុំស័ក្តិសមឥតខ្ចោះជាមួយមុខរបស់ខ្ញុំភ្នែករបស់ខ្ញុំភ្លឺថ្លាស្រស់ស្អាតនិងពោរពេញដោយក្តីស្រឡាញ់ខ្ញុំពិតជាមានមោទនភាពជឿជាក់លើខ្លួនឯងខ្លាំងណាស់ទម្រង់មុខរបស់ខ្ញុំមានលក្ខណៈល្អឥតខ្ចោះតាមបែបរបស់ខ្ញុំស្នាមញញឹមរបស់ខ្ញុំស្រស់ស្អាតទាក់ទាញរួសរាយគួរឲ្យស្រឡាញ់និងអាចផ្ដល់ឲ្យអ្នកដទៃមានអារម្មណ៍ល្អកក់ក្ដៅពេលបានឃើញបបូរមាត់របស់ខ្ញុំពេញស្អាតហើយទន់រលោងធ្មេញរបស់ខ្ញុំត្រង់ស្អាតល្អហើយភ្លឺចែងចាំងសក់របស់ខ្ញុំវែងរឹងមាំភ្លឺចែងចាំងនិងមានសុខភាពល្អសក់របស់ខ្ញុំស្រស់ស្អាតស័ក្តិសមនឹងទម្រង់មុខរបស់ខ្ញុំរូបរាងរបស់ខ្ញុំស្អាតល្អឥតខ្ចោះខ្ញុំមានទម្ងន់ខ្លួនស័ក្តិសមបំផុតជាមួយខ្លួនខ្ញុំខ្ញុំឥឡូវមានរូបរាងស័ក្តិសមដូចដែលខ្ញុំតែងតែស្រមៃចង់បានខ្លួនប្រាណរបស់ខ្ញុំជាកាដូដ៏អស្ចារ្យហើយខ្ញុំថែរក្សាវាបានយ៉ាងល្អខ្ញុំមានសុខភាពល្អខ្ញុំមានអារម្មណ៍ល្អណាស់ជាមួយស្បែករបស់ខ្ញុំខ្ញុំតែងតែរីករាយជាមួយអ្វីដែលខ្ញុំបានឃើញពេលខ្ញុំឆ្លុះកញ្ចក់ម្ដងម្ដងខ្ញុំជាមនុស្សស្រីម្នាក់ដែលបង្កប់ភាពស្រស់ស្អាតថ្លៃថ្នូរឆ្លាតពូកែនិងឈ្លាសវៃខ្ញុំមានមោទនភាពលើខ្លួនខ្ញុំណាស់ខ្ញុំចូលចិត្តឲ្យខ្លួនឯងញ៉ាំអាហារសុខភាពដ៏ឈ្ងុយឆ្ងាញ់ជារៀងរាល់ថ្ងៃខ្ញុំយកចិត្តទុកដាក់លើការថែរក្សាសក់ស្បែកនិងក្រចករបស់ខ្ញុំក្រចកដៃជើងរបស់ខ្ញុំមានសុខភាពល្អនិងស្រស់ស្អាតមានអនាម័យខ្ញុំមានក្លិនខ្លួនក្រអូបប្រហើរស្រាលស្រទន់ភាពស្រស់ស្អាតរបស់ខ្ញុំស្រស់ស្អាតពិសេសទាក់ទាញខ្លាំងគ្មានអ្នកដូចខ្ញុំមានទំនុកចិត្តជឿជាក់លើសម្រស់ខ្លួនឯងខ្ញុំទាក់ទាញក្តីស្រឡាញ់និងទ្រព្យសម្បត្តិខ្ញុំគោរពឲ្យតម្លៃខ្លួនឯងណាស់ទម្លាប់ល្អប្រចាំថ្ងៃរបស់ខ្ញុំបានរៀបចំត្រឹមត្រូវនិងអនុវត្តបានទៀងទាត់ណាស់ខ្ញុំរីករាយពេលភ្ញាក់ពីគេងស្លៀកពាក់ស្រស់ស្អាតជារៀងរាល់ថ្ងៃខ្ញុំយកចិត្តទុកដាក់ថែរក្សារូបរាងរបស់ខ្ញុំខ្ញុំមានម៉ូដសម្លៀកបំពាក់និងគ្រឿងតុបតែងខ្លួនដែលស័ក្តិសមឥតខ្ចោះជាមួយខ្ញុំខ្ញុំតែងសម្លឹងមើលភាពល្អឥតខ្ចោះរបស់ខ្លួនឯងខ្ញុំមានសមត្ថភាពពិសេសក្នុងការរើសម៉ូដសម្លៀកបំពាក់និងការតុបតែងខ្លួនឯងឲ្យស្រស់ស្អាតខ្ញុំងាយស្រួលទាក់ទាញភាពជោគជ័យណាស់ដោយគ្រាន់តែធ្វើជាខ្លួនឯងដែលពិតប្រាកដខ្ញុំជឿជាក់លើខ្លួនឯងនិងតម្លៃរបស់ខ្លួនឯងខ្ញុំអនុវត្តការរស់នៅដោយការធ្វើតែរឿងត្រឹមត្រូវនិងស្មោះត្រង់ខ្ញុំស័ក្តិសមមានភាពរីករាយគ្រប់ខណៈពេលទាំងអស់នៃជីវិតដ៏អស្ចារ្យនេះតាមភាពជឿជាក់របស់ខ្ញុំបានលើកទឹកចិត្តឲ្យអ្នកផ្សេងក៏ចាប់ផ្ដើមមានភាពជឿជាក់ដែររបស់ដែលគួរឲ្យស្រឡាញ់តែងតែចូលមកក្នុងជីវិតខ្ញុំឲ្យខ្ញុំឡើងទៅកាន់តែខ្ពស់ទៅខ្ពស់ទៅខ្ញុំជាតួអង្គសំខាន់បំផុតតែមួយគត់ក្នុងរឿងជីវិតរបស់ខ្ញុំធម្មជាតិរបស់ខ្ញុំមានស្រាប់ក្នុងការមានទ្រព្យសម្បត្តិក្តីស្រឡាញ់សុចរិតភាពនិងភាពស្មោះត្រង់ ខ្ញុំតែងទទួលបានការគោរពស្រឡាញ់រាប់អានយកចិត្តទុកដាក់ពីមនុស្សជុំវិញខ្លួនខ្ញុំមានសំណាងណាស់ក្នុងជាតិនេះ។